រាំងរាំងញ៉ាំសូមអញ្ជើញគ្រួសារអ្នកសុខនាងចម្រើនបានលោកមេតាអញ្ជើញមកខាងមុខបាទបាទសូមជម្រាបសួរគ្រួសារអ្នកសុខនាងចម្រើនបាទអរគុណអាតមលោកទាវដល់ញ៉ាំនាងចម្រើនណាបាទត្រូវតោរោលោកអ្នកបួននាង5ដាររស់លក្ខិមានចិត្តប្រោះអ្នកចង់កឡងណាស់បាទចិត្តចំពោះវត្តមានអាដាមលោកជំទាវដែលលោកបានចូលរួមផ្ដាល់ជាមគលជ័យដល់មកាតរិទ្ធស្ថិតនៅក្នុងបាត្រកូលមហាដំន្ត្រីបើចឹងថ្ងៃនេះចាំបានសុខចម្រើននិងសេរីមគលទៅរកលក្ខចង់កឡងដើម្បីមកបម្រើក្នុងមគលជ័យមុននឹងឈានទៅដល់រលាក់អនុញ្ញាតទៅរកសេរី4ប្រការប្រុសពូនបាទអញ្ញាតគ្រូភ្លេងសូមជួយខ្លាយដូចអាយុ18ហើយទៅស្រីអឿនហើយមកដល់ហើយមកដល់ហើយនៅតែឈៀងផ្លោយហើយមិនបាច់តាំងទៅថ្ងៃនេះបានជួបនឹងជាអឿនអូនអឿនជំទាវលោករៀបចំបត្រីបត់ថ្ងៃនេះជាថ្ងៃមង្គលជ័យដល់ដងម្ដំនៅក្នុងកម្មវិធីបណ្ដាដល់លោកជំទាវនោះគឺលោកអភិរិយពិសេសបំផុតគឺមិនឲ្យបាត់បង់ទេអរិយធម៌របស់ពធអូហើយពិសេសបោកដែលទាំងសាលសម្ដៅធ្វើថ្មីនឹងគឺមិនអាចខ្វះបានទេចំពោះគ្រួសារសុខនិងចម្រើនយើងនេះអូតាំងពីណាពីណៃមកយើងតូនចៅតូនតូនមកគឺតាមមុខរបរយើងនោះគឺដើម្បីទៅរកស្លឹកចេកមាសចេកព្រះនិងលះជុំកឡំដើម្បីបពេញសេរីសួស្តីកូនលោកផល្លាមហាសម្បត្តិបាទបើយ៉ាងតតហៅកូនយើងមកតតហៅមកពូពីរវេលាខ្លីចាអ្នកអ្នកគុលអេសេរីសួស្តីសួស្តីចាមកយើងមានការងារធ្វើទេណាកូនចាំម៉ែអូចឹងញ៉ែខ្លាំងម៉េះសំឡេងកូនតាំងពីតូចស្រីពៅចាប៉ុបបាទជំរាបសួរដល់លោកជំទាវកូនខ្ញុំស្រីពៅចាសួស្តីសួស្តីបាទសួស្តីស្រីពៅហ្នឹងសួស្តីចាខ្ញុំតាំង18ឆ្នាំមិនជួបជួបឡើយទេកូនអើយជួបអីមើលមើលកូនជំរាបសួរចាំនិយាយចាំដែរណាណាពុកម៉ែហៅកូនមកមានកាអីពុកចាណាតូនថ្ងៃនេះចង់ជុលកំមុំតិចហើយកូនឯងនឹងសូចូលនិវត្តឆ្នាំក្រោយហើយកូនអត់ទេ2026បងពេលខ្ញុំសួរទៅគាត់ថាគាត់ត្រឡោកតែខ្ញុំមើលគាត់ទៅគាត់មិនត្រឡោកទេគាត់ផ្ទល់ហ្នឹងមិនតែលេខធំទៀតហ៎ពុកខ្ញុំចាណាកូនបានម៉ែលោកផល្លាមហាសម្បត្តិលោករៀបវិហមង្គលការបាទបើអញ្ចឹងគ្រួសារយើងនេះសុខចម្រើនអ្នកតលនឹងសេរីនឹងសួស្តីទាំងទាំងទាំង5នាក់នេះដើម្បីធ្វើដំណើរទៅរកស្លឹកចេកមាសចេកព្រះនិងលះជុំកឡំយកមកបំពេញសេរីសួស្តីតាមផល្លាមហាសម្បត្តិក៏ប៉ុន្តែមុននឹងយើងទៅរក
ស្រុកជ័យនាងជ័យប្រាក់លះចុងក្រឡងនោះយើងអនុញ្ញាតទៅរកសារី9ប្រការលក្ខណៈជាព្រំប្រជារីបាទដើម្បីបងប្រើជូនក្នុងទម្រង់បាទបុតអាដាមលោកជំទាវក្នុងពិធីបុកលះនារីត្រីនេះចំយ៉ាក់យក1ថ្ងៃ2អញ្ចឹងយើងធ្វើដំណើរទៅរកសារី9ប្រការបាទបាទតោះលោកគ្រូភ្លេងជួយជូនដំណើរខ្ញុំទៅជៀងផងរួចផងនេះអីណែស្រី5ម៉ាយ9អូមកចេះជិះខ្ញុំជូនទៅជៀង5ម៉ាយ4នាងអីណែស្រី5ម៉ាយ9ក្រុមជំនុំជៀង5ម៉ាយ4នាងទីកាយតំពីមាន5នៅក្នុងមើលទៅលក្ខណៈបែបបុរាណនិងប្រពៃណីបាទហៅថាសសរសម្រិទ្ធតជាចិត្តបាត់គឺថាលក្ខណៈមួយក្នុងនាមគេហថាសរិយ៤ប្រការរួមជាមួយនឹងស្រីគ្រប់លក្ខណ៍ហ្នឹងហើយឥឡូវនេះឯងណាក្នុងនាមអ្នកឯងជាស្រីចូលទៅពឹងពរណាអត់ទេពុកឯងជាប្រុសពុកចូលមុនទៅពុកស្តីប្រុសអញ្ចឹងបាទអាឥឡូវទៅខ្ញុំចូលឯងចូលទៅណាពុកឯងចូលខាងភូមិអានេះឯងហៅខ្ញុំថាឪវានឹងដូចបបាដូចចាស់ពេកអើយវាអាម៉ាច់ចោះហៅអីទៅខ្ញុំនៅដើរបានទេកុំដល់វាពេកហៅអាម៉ាច់ហៅបងបាទបាទអញ្ចឹងសូមអនុញ្ញាតអូយថ្ងៃពុកអើយខ្ញុំចាំនៅនេះពុកឯងចាំនឹងចោះកូនអធិស្ស្រ័យម្ចាស់ភូមិគ្រឹះបាទមានអ្នករងរាំចាំទទួលឬក៏អ្នកចាំទ្វារដែរឬទេទៀនម្ចាស់ផ្ទះផ្ទាល់អីសូមជើងចូលអូបបែងបបែងចូលបងអឺសូមអនុញ្ញាតបើកទ្វារខ្ញុំចូលផងអូទ្វារទ្វារបើកព្រោះរន់ក្រាក់ឯងអើយចាដាក់សិតកាមេរ៉ាទាំងអស់ចាចាកាមេរ៉ាសុវត្ថិភាពដាក់ណាចូលទៅ5ផ្ទះកាមេរ៉ា10អីមានកាមេរ៉ាច្រើនកាមេរ៉ាច្រើនម៉េចពុកមុខខំក្រោយផងអត់ផ្ទះ2មកផ្ទះខាងមុខដាក់2ដាក់2គុំប្រណិប័តមុខគេខ្ញុំមកពឹងពើក្មួយមុនអនុញ្ញាតចូលនេះគឺកែតំរូបជំទាវបានពឹងពើមានដើមឯដាក្មួយពវៈរួចក៏ហើយចឹងទេពេលឯងទៅថាបើសិនជាមិនមកគេថា yes send you okay ហើយឯងមកជីអាប់ើឡានក្រុងដល់ពេលបរទេសចាប់ប្រាំឯងមិនជាប់លើចង់បកែបរទេហ្នឹងហើយលើបរទេនិយាយមកឯងថា thank you អូយនាងមីហើយចាសុខសប្បាយជានេះទេចាសុខសប្តាហ៍ថ្ងៃរៀនសូត្រឬនៅកំពុងសាខ្មួតរៀនឯងសិក្សាដល់គ្នាហ្នឹងគ្នាហ្នឹងពុក
រៀនសូត្រចូលសាលារដ្ឋសិក្សាភាសាអង់គ្លេសអូក្មួយសុខសบายបានបញ្ចប់ការសិក្សាហើយឬនៅចាំនៅថ្នាក់ទីប្រមាណដែរខ្ញុំសកលហើយឆ្នាំទីប្រមាណឆ្នាំទី2អាយុប្រមាណកូន19 ឆ្នាំ19ទៅ20ឆ្នាំកម្មប្រៃមកថាម៉េចពុកថាម៉េចថាម៉េចអូនអូយបាទខ្ញុំស្មោះតែពុកឯងសុខដឹងហើយពុកឯងទៅសួរតអរគុណក្មួយសុំពឹងក្មួយទៅបម្រើចំពោះពិធីមង្គលការកូនអាដាមលោកជំទាវដែលលោករៀបចំមង្គលជ័យពីរយៈពេលកន្លង3ថ្ងៃចឹងក្មួយបានដែរឬទេចាបានសុំមួយទៀតអ្នកនៅជិតឲ្យចាំមកបាយបាយទៅណាគ្នាបាយតាដូចតែគ្នាហ្នឹងចឹងចាមេតាបាយតាទៅជីតាគាត់មកប៉ាហ្នឹងមកឲ្យបកើតឲ្យក្មួយសុំពឹងបានទៅក្មួយទៅបម្រើក្នុងមង្គលជ័យគុណលោកបាយហើយស័កសំប៉ុណ្ណេះគឺអនុញ្ញាតឯងណាទូនាទីដាក់ឲ្យគាត់ទៅជាអ្នកកំដរសកណាធ្វើអីបាទគាត់ស្អាតសំប៉ុណ្ណឹងចាឲ្យគាត់ទូនាទីគាត់ខាងអីទូនាទីគាត់ខាងជួយលៀនដាក់ផ្ដិតមេដៃរាប់លុយអាលោកគេដាក់សកុំព្យូទ័រណោះឯងអើយវាណាសូមបាទពងចោះបន្តិចចឹងសូមសួរករណីទី12គីឡូប្រឡងចេញវិយាសាគណិតវិទ្យាបូកលេខណាក់ទី5 5ដល់ខ្ញុំថាខុសមិនបានខុស5បូក5 11មិនបាន11បងខ្ញុំលើកដៃប្រាប់ហើយដៃខ្ញុំ11អូដៃប្រែចាំមកគេថាប្រែអូយអរគុណមួយចាណាពុកវាបាទលើកយើងសួរដឹងថាដឹងកតនេបាទដឹងកតនេអញ្ចឹងខ្ញុំសុំសួរដល់មើលនាងកែវនាងប្រាក់ម៉ែម៉ែវាឯងនាងមាសនាងប្រាក់នាងកែវនាងកងទូសូរការឥឡូវអូនេះទូដាក់ចាននេះខ្ញុំសុំសួរនាងនាងពីទូសូរការខ្មែរយើងតែប៉ុណ្ណឹងមានអីទេក្មួយសុំសុំជេកត្រង់ឡានដូចយើងរៀនកខអញ្ចឹងលៀបលៀបស្លឹកចេកទៀតចាអូលៀបលៀបស្លឹកចេកចាបន្តបន្តពីស្លឹកចេកមកទៀតលៀបកលៀបកបន្តបន្តពីលៀបកមកទៀតអូគេអ្នកបោះពីដាក់ដាក់ទឹកដូងលៀបកដាក់ទឹកដូងបន្តបន្តពីដាក់ទឹកដូងមកទៀតដាក់ស្អីទៀតចាំដាក់ស្ដែកយកមួយថ្ងៃពីរនេះអត់ទេលោកយាយអញ្ចឹងអញ្ជើញណាមិនឲ្យធ្វើការអីធន់ទេអញ្ជើញគ្រាន់តែឲ្យរែកទឹក100រែកចាស់ពីងតែប៉ុណ្ណឹងទេទៅបានទេបានបានបានណាកូនណាបាទចាប់ពីម៉ោងនេះអើយអីនេះយើងហើយទៅនេះអូហេភារកិច្ចយើងត្រូវតែទៅកូនម៉ែកូនអត់ទៅទេគាត់អត់ទៅបីជាហ៊ានបាត់ហើយណាកើតទៅកូនខ្ញុំរៀនបើកឡានវិញកាសិតដាអាយ៉ែកកុកចូលកราអូយកូនអៀនណាម៉ែអើយសួរស្ដីកូនអៀនបថយទៅចិត្តដល់គេអៀនចិត្តដល់ហើយណាវិញអៀនអូយម៉ែក៏ឃើញកូនលៀមទឹកមាត់ឲ្យគឺគឺថៃថាមីអូយជំរាបសួរជំរាបសួរអស់លោកចាសុំឲ្យក្រោមជំរាបសួរចាលោកឈ្មោះអីចាអូខ្ញុំណាស់ក្រត់ហ៎គាត់ជ័យខ្ញុំក្រត់ហ្នឹងគេអត់សួរហ្នឹងគេអត់សួរពោះគាត់ជ័យជ័យនេះក្នុងតម្រងនេះកូនជ័យក្រត់ផ្សេងអញ្ចឹងហ៎បាទអង
នេះបងប្អូនបងប្អូនកូនបងប្អូនអូយមកឯងទៅពឹងពាក់ទៅបងប្អូនវិញសួរបងប្អូនមកឯងទៅតិចអឺភាសាឈ្នាប់ឬកូនណាមិនណៃបងប្អូនរកបានទេលោកជ័យចាក៏ការកូនលោកផលាំងមហាសម្បត្តិអញ្ជើញលោកជ័យចាទៅជួយញញឹមទទួលភ្ញៀវផងបានទេចាបានអរគុណច្រើនញាបសួរចាលោកឈ្មោះអីចាឈ្មោះសួរលោកជ័យសួរអូយលោកជ័យលោកសួរស្អាតណាស់លោកអើយសិនទៅសក់ជ្រងម៉ែឲ្យម៉ែសុកទឹកមុខតាដៃដៃប្រុសណែមីកូនកុំកាត់ដូចអញពីកំងទៅវិញអញនឹងណោតិចមើលចាំឯងថាពេលណាអត់សួរខ្លួនឃើញប្រពោះច្រើនទៅមានកម្លាំងជួយចាលោកសួរអាចពឹងពោរបានទេចាចាអត់មានធ្វើអីទេកាលកូនលោកផលាំងហាសឲ្យមីអងចូលម្ដងញោមបងឯងហ្នឹងឯងចាំមួយថ្ងៃឯងបងឯងអត់មានហាងសោះចែកនេះណែទៅនឹងស្រស់ណាកូនគិតគូខ្ញុំឯងទៅនឹងស្រស់ហាកូនមានបញ្ជួយកលែងខ្ញុំទៀតបងចាំណាខ្ញុំបីព្រឹកមួយនោះវារៀនពីកាលវិញwhere you come from Cambodia បង what's your name my name god អូយខ្ញុំសួរគេនេះបងឯងមិនទាន់ណាច្រើយមានអូយយូរខ្មែរ yes បាទមកមួយចៅញាក់ស្អាតណាស់ខ្ញុំអត់ចង់ញាក់ទៅគាត់វិញទេខ្ញុំបើខ្ញុំញាក់តាមព្រឹងណាណាកំកំបកគេវាយមួយវាយបួនទៅវិញណាកូនមែនម៉ែចាបងតនេទេបងបាទហៅបងសួរអាយុសិនអាយុប្រហែលណាបង19ឆ្នាំ10ខែពួកឯងអាយុម៉ែណាកាលខ្ញុំ19ស្អាតដូចអូបានអញ្ចឹងខ្ញុំចង់ចូលទៅខ្ញុំមើលរីកមែនចិនទេអញ្ចឹងឯងអឺគាត់ចិនខ្មែរជប៉ុនជប៉ុនណោះអូខ្ញុំចេះជប៉ុនដែរតាអូម៉ែបងគឺចេះដែរមិនចេះចាខ្ញុំចង់ពឹងពោបងឯងទៅជួយក្នុងមហាអង្គការនៅថ្ងៃស្អែកដែរបានឯបងបានអាយុម៉ែណាបង20អូយបងគ្នាមួយឆ្នាំហើយថៃបាទចាំទៅសួរអាយុគេធ្វើស្អីទៅវិធានគ្នាអស់ចាអរគុណណាបងណាអើឯងហ៎ជុំថ្ងៃរកយោទៀតណាបងហើយជើងណាពុកអូមកខ្ញុំរកទឹកមើលចេះអូពុកខ្ញុំមានមិត្តភក្តិខ្ញុំមួយដឹងអាមិត្តភក្តិខ្ញុំសេះវាទាំងក្រោលអើបាទប្រាប់ឯងហ៎បាទឲ្យខ្ញុំជួសេះគេជួសេះគេជួសេះគេមកចាំយើងបានគេពីណាមកឯងចានេះខាងជីសេះយូរហើយយើងតាំងពីខែមុនគឺជីដែរតើមិនបានខែមុនតែឯងជីខែមុនឯងអត់មានពាក់មួកសុវត្ថិភាពទេជីសេះពាក់មួកសុវត្ថិភាពមិនឯណាយូរមកចង់យូរមកអត់ឃើញសេះនេះម៉ែអើយចាំផ្លែសេះទៅជាមួយទឹកស៊ីត្រីអូមិនចាំសេះណាទៅជាមួយសេះណាអរេយើងនៅជើងមាត់ទន្លេសេះចូលលផឹកទឹកគេលាងទឹកសេះមុជទឹកឲ្យសេះបាទដើម្បីសុខភាពសេះនេះមកនេះមួយណានេះណែអានេះទៅមកខ្ញុំមកពុកអាទូចហ្នឹងឲ្យខ្ញុំអឺតាមមកណាអាយប្រយ័ត្នប្រយែងណាសេះហ៎អឺឥឡូវឯងណាបាទទុកមកដុំអើយមកបុកខ្ញុំទុកកណ្ដឹងហើយអឺអត់ទេឲ្យមានកប៉ៅដែរយកសេះផ្ញើចុងភៅម៉ែអត់ចេះបណ្ដាខ្ញុំមកកុំទុកឲ្យចេះអូចេះស
សួស្តីអើយចេះណាស់គេចៅទូកមកខាងណានោះពងគេបានណែកូនតែពងគេតិចមកបងអ្ហាខែពងឯងមិត្តភក្តិពងឯងឯងពុកទេមិត្តភក្តិវាមានមួយទៀតអូនេះដូចសួស្តីមកហើយមកហើយអូយតាអូតបាយគ្នាយូរយូរហើយមិនដឹងតែមានប្រពន្ធមានកូនប្រមាណហើយនោះអូសោះសោះមែនអូសោះហ្នឹងហ៎ឡើងហ្នឹងឯងសោះអូជុកណាគេហ្នឹងអឺលោកមីសោះណែដែលថាមិនលួចចង្កៃអិនលិនបីធ្លាក់ដឹកហ្នឹងឯងមែនទេអាហ្នឹងសក់ទេផ្សេងទេពូអាអូនឯងមើលការថាអូនឯងតាំងពីជូជូចោះអូសក់ណាចឹងអូយសក់មីចំណានណែអម៉ែឲ្យខ្ញុំគាត់កាប់ដែរហ្នឹងណាដូចអូនឯងមានពុនហ្នឹងឡើងនៅអេក៏ទៅចាមានទីលដែរណាកពស់ម៉ានហើយឡើងមកម៉ែថាប្រកម្មអាម៉ារ៉ាប្រាំហ្នឹងហើយឆ្នាំក្រោយឡើងបានទៀតឆ្នាំក្រោយដល់មកម៉ែថា7អូជូនពោសុខសប្បាយឡើយចេះពូពឹងពោកមួយឯងចម្លងខ្ញុំនេះទាំង5នាក់នេះបានធ្វើដំណើរទៅត្រើយមកខាងនោះយកម៉ានអូអាយលិនហ្នឹងច្រឡំទូកទឹកត្រូវខាងណាហ្នឹងហើយឡើយចេះធម្មតាទេលិនក៏ស៊ីដែរហ្នឹងជួយក៏ជួយដែរតែលិនគិតលុយហ៎គិតចោះកុំឲ្យខាតខាតពេលវេលាកុំឲ្យខាត20000អ្នក20000អ្នក20000ចាឲ្យតែ2អ្នក40000ចាំតែម្នាក់ទៀតនោះអីចាក់ខ្លួនឯងមិនចាំគិតដែរគិតទៅឲ្យខ្លួនមកមកចាំមកតែលិនអ្នកអ៊ំឲ្យលិនអ៊ំអត់គិតលុយហ្មងចង់និយាយបាត់ទូកដែលណាទៅតាយោចូលណាទឹកនេះទឹកនេះណាទៅឡើងមកណាឡើងឡើងទៅបអើដល់ឡើងមកកូនឡើងមុនអត់គេអូនឡើងមកបាត់រលកមកដល់អំទូកបច្ច័ងចោលរលកមកដល់ចៅខ្វាំងចៅខ្វាំងព្រួតជាមួយមិនព្រួយឡើយណាថាតគុណបងទេវតាជួយកាលណាឲ្យយើងបានសុខសាន្តជួយយើងកាលណាឲ្យយើងបានសុខសាន្តកាច់យោទីទូកលឿនចឹងលិនណាអ៊ំទៀនមនុស្សនៅណាសោះឯងអ៊ំទៅណោះហើយទីទូកលឿនចឹងឲ្យលិនណាអ៊ំតាន់ដែរអីសំណាងល្អហ្គាស់ជៀមចៅអើយពីបុកឡានគេហេទីទូកបុកឡានគេប៉ះឡានឯណាអាឡានចោះច្រាំងហ្នឹងខ្ញុំហែវឥឡូវខ្ញុំហែវប៉ះខ្ញុំហែវសម្រាប់សិនទៅអូសង្កៈសិនណាចាខ្ញុំហែវអើមិនថានិយាយចឹងឯងគេអ្ហាអានឹងគេហៅស្អីគេអានឹងកូនដេនបូងផ្លែសេរីនឹងពុកនេះមិអូនស្អីវិញអានឹងផ្លែអីផ្លែចេកផ្លែចេកនោះរសជាតិវាឆ្ងាញ់ជាងខ្វិតតែចើនោះស្អីទៀតអានេះកូដិនបូងផ្លែក្រូចសោះហ្នឹងហ្នឹងគេហៅតែកូដិនបូងគេដឹកនៃកូដិនបូងមកនឹងតើផ្លែអីអានេះតាពាំងបាយផ្លែតាពាំងបាយជូរឈ្មោះជូរតែរសជាតិផ្អែមហ្នឹងអានេះកូដិនបូងបាទអូតែដល់មកវាផ្សេងទៀតឥឡូវចេះយើងបានហូបចប់សពរបស់ឯងហូបអីគេសែនសំណោះកាយយើងមកវគ្គមុននោះរកឆ្នាំចែកមីចែកព្រះលក្ខជុំកឡាំងបំពេញសរៃសួស្ដីកូនលោកផ្លាមហាសម្បត្តិអូចាំតែឯងឥឡូវឲ្យឯងមកលាកូនទាំងបត្រាបត្រីគ្មានខ្មែរឯស្ដាំមួយចូលមកទៀតឯងRock.
យើងណាឲ្យវាក្នុងព្រៃភក់មានវាសនាគាត់ឲ្យឆាប់ឆាប់ទៅយើងប្រញាប់ចន់ទៅវិញណាប្រញាប់ចន់បានថាភពព្រៃសំណាងក្នុងតពូលប្រឡងទៅទៀតអេដឹងលាក់លាក់ទៅទៅមើលសិនឯងដឹងស្ងៀមហ៎ឯងនៅក្នុងខ្ញុំឡាប់បាទប្រញាប់តិចពុកបាទអូយបបាយអូកាត់តំងណាអើវាអូពុកអីស្អីកោអេញោមអីនោះអីគេហ្នឹងអែមើលអត់សិនអីផងអាយយោអូយអាមកថៃអូយមកថៃអូយអត់មានឃើញអីចាស់ទៅនឹងនឹងរាវរាមកខ្មុំខ្មុំអ្ហ៎បងអូខ្មុំខ្មុំអាឡើយណែណែណែហើយបាទមកកូនកូនឯងចូលម្ដងមកអោនអូនឯងដៃវែងជើងវែងបងណាខ្លាហានកុំជ្រៀតជើងណាអើយបងអើយបងអើយមានមានខំម៉ែអើយស្អីគេមានខំម៉ែខ្ញុំអូខំម៉ែជើងម៉ែជើងខ្ញុំអូយអត់ទេចាញ់ណាម៉ែអើយឯងចូលវិញជើងមកស្ទាបមេដៃវិញណាអើម៉ែម៉ែជាស្រីមិនអាចទៅកាត់បានទេអីអូអាយយឹកនេះអីណាពុកនំបាទអត់ចេះទេយើងនិយាយបេះគឺខ្ទេចនិយាយបេះទេហ្មងអូយខ្ញុំមិនមួយពុកខ្ញុំអាចចេះតែបេះលាក់ជុំកន្លងអត់បានទេឥឡូវធ្វើម៉េចចេះតែខ្មុំយើងរស់ស៊ីតែខាងហ្នឹងហើយមីនាហ្នឹងហើយហ្នឹងហើយអឺមីនានៅកំមហ៎អត់មើលកកូទេអីចောင်းចូលរូមមិនច្រើនមែននេះងបាយមកវិញយើងអត់ខាត់ហ្នឹងក៏វល់សត្វពណ៌តែខូចក៏បានផ្លៅបងទៅកំរានមកដល់ពេលទៅដល់ដើមនេះនឹងបេះឃើញលះឲ្យបេះហត់បានទៅដល់ខ្មុំអោតទៅដល់ឃើញសោះហូកុំដឹងអីទេដល់ចូលសិនអញ្ចឹងអូដល់ចូលហ្នឹងហើយអូអានឹងមិនទេចូលមានអីខ្លះមានអីខ្លះជុំមិនឥឡូវជួយកិច្ចការមានស្អីខ្លះយកមកដាក់មកអញ្ចឹងយកដាក់មកអញ្ចឹងអឺបន្តងណាកុំអានសិនហ្នឹងហើយព្រៃហាព្រៃដើរលើដីណែណែណែជុំសិនមើលណែថៃអើវាយចុះបាយបាល់បីម្ចាស់ទឹកម្ចាស់ដីខែសាទឹកដីព្រៃភ្នំយាមកចូលឡាយនាងខ្ញុំអូចាំសតាចាំសញ្ញោហើយកូនឯងក៏ចាំដែរនៅបាយតក់មិញអើហើយប្រាប់ចាំសញ្ញោអើហើយប្រាប់ថាអញចាស់ហើយអាកូនឯងយកកមោមមហើយអាចខ្មែរឡាអើឡាទេចេះម៉ែតាដែរចាំដកវិញចាំសញ្ញោដកសាច់អូយមកឯងហ្នឹងឯងហើយ
ងជួងអរអរហេធ្វើអត់ធ្វើពីមិនបកាច់នេះតែហកកជាប់ឆ្នាំគ្មានមកព្រោះមកជិះឯងមានបកាច់ហើយនេះអារងរឿងតែតាណារអើមានកូនគាត់កុំចេះតែក៏ចេះហ្មងរត់នេះអត់តែចូលទៀតតតែយកអារាលមលមកតែយកអាញ់ងែចង់រួមងែអុកគ្រឿងមកអានឹងដោតដូចគូទៅបាទរឿងក្រោកអង្គុយហ្នឹងតើសញ្ញោអាចចាំចាំចាំឲ្យសញ្ញោបាទបាទហើយតើគឺគឺចាំដើមនេះអាចសញ្ញោដៃយ៉ែបាទចៅម៉ែឯងឯនោះអញទៅចូលឌីស្កូហើយតែចូលហូបមិនទៅឌីស្កូមកធាក់អើចាក់ទៅចឹងអញចង់ចូលឲ្យនោះវិញចង់ទៅចង់ចូលក្លឹបវិញចាំមិនស្ដាប់ភ្លេងខ្មែរទេមិនក៏ស្ដាប់ចាអញទៅយកម៉ែហើយវិញអាកូនអីចាំមកមកឃើញអីអូយអញទៅស្នោនេះអីនេះមកទៅកោម៉ែនេះចេកអត់តែចេកទៅប្រហែលប្រាក់ចេកឃើញឯប្រហែលដាក់ឲ្យវាបាទអូជូនបាក់កអូមែនមកតែចេកមកតែចេកនេះសពសារពើតាមានតែកូនកំឡោះកូនកំមុំទេទៅយកលាក់ជុំកន្លងនេះបានចាយើងគ្រាន់តែបួងសួងបាន you know you know okay bro yes bro see see is a bro អត់ចាំមិនសោះអត់អីចាំអីយើងនិយាយលុយឥឡូវសុំភ្លេងបួងសួងបួងសួងអ่ะយើងនេះសិនហើយណាឯងណាឯងមកនេះលឿនជាមកឯងហ្នឹងហើយខ្ញុំស្មៃមួយនេះរបស់ងាំមានខ្ញុំចង់ថាណៃសក្តិដុំចង់បានណែប្របីស្លាប់គេញាយមាសចេកប្រាក់លះជុំបឡងថ្លៃឥឡូវនេះសូមអនុញ្ញាតម្ចាស់ទឹកប្រៃដោយបងណែណលោកណាតស្រីសួរស្រីគ្រប់លក្ខបានកាត់បានអញ្ចឹងគ្រួសារនឹងសុខនឹងមានចម្រើនអញ្ជើញទៅសម្រាប់សន្តចុះឲ្យយកផងវារកតាយកទៅជាមួយផងអើយ